ការពិតផ្លូវមួយនេះគួរតែខ្ញុំជាអ្នកជ្រើសរើសហេតុអីបានជាខ្ញុំគ្មានសិទ្ធិកូនត្រូវយកការជុំសុខាដែលជាកូនមិត្តភក្តិបាទបងសន្យាថានឹងមើលថែសុខនាងបានល្អបំផុតខ្ញុំចង់ទៅជួបមនុស្សម្នាក់ដែលតែងផ្ដល់ដំបូន្មានល្អៗដល់ខ្ញុំមករកអ្នកណាខ្ញុំមករកដនមិនបញ្ចូលមកមើលមេជួបទឹកនឹកដល់អតីតកាល